អត់រោមមកចង្រៃនេះជាពាក្យមួយចំនួនដែលយើងធ្លាប់ឮពីមុនមកដែលចាស់ចាស់គាត់តែងតែនិយាយថានៅតំបន់ពិសេសរបស់យើងនៅពេលណាដែលអត់រោមគឺចង្រៃជាមនុស្សម្នាក់ដែលចង្រៃប៉ុន្តែផ្ទុយទៅវិញអ្នកដែលគាត់មិនសូវមានរោមឬគាត់មិនសូវមានបញ្ហាសុខភាពខាងរោគស្ត្រីប្រហែលទេអញ្ចឹងហើយថ្ងៃនេះខ្ញុំចង់លើកប្រធានបទមួយដែលយើងនិយាយពីបញ្ហាសម្អាតនៅតំបន់ពិសេសយើងថាធ្វើយ៉ាងម៉េចឲ្យស្អាតហើយបង្ការនៅជំងឺឆ្លងផ្សេងផ្សេងអញ្ចឹងថ្ងៃនេះខ្ញុំលើកមក3ប្រធានបទមានន័យថាការកោការវែកហើយនិងការប្រើប្រាស់ជំរុះរោមដោយ laser ហេតុអីបានយើងត្រូវការជំរុះរោមទាំងការកោការវែកនិងការបាញ់ laser ហេតុអីទៅណាអញ្ចឹងយើងមកដឹងទាំងអស់គ្នាថាមូលហេតុអីដែលយើងគួរតែកំចាត់រោមនៅតំបន់ពិសេសរបស់យើងបងប្អូនដឹងស្រាប់ហើយថាតំបន់ពិសេសរបស់យើងគឺធម្មតាគឺយើងមានរោមស្រាប់ហើយប៉ុន្តែផ្ទុយទៅវិញអារោមអស់នឹងហើយវាទៅបង្កទៅជាការឆ្លងរោគអីផ្សេងៗដូចជាការឆ្លងបាក់តេរីធ្វើឲ្យតំបន់ទ្វារមាសរបស់យើងមានសភាពរមាស់ធ្លាក់សធំក្លិនអីជាដើមទៅប៉ុន្តែវាមិនមែនជាមូលហេតុទាំងស្រុងទេដែលធ្វើឲ្យមានការបង្ករោគទាំងនោះប៉ុន្តែខ្ញុំលើកមកបញ្ហាច្រើនដែលខ្ញុំធ្លាប់ជួបអ្នកជំងឺដែលគាត់មានបញ្ហាបែបហ្នឹងដោយសារតែការសម្អាតមិនបានត្រឹមត្រូវអញ្ចឹងហើយដែលយើងគួរតែជ្រើសនោះគឺជាការបាញ់ laser ជំរុះរោមមូលហេតុអីនៅក្នុងឆ្នាំ3ហ្នឹងគឺខ្ញុំណែនាំជួបបងប្អូនទៅលើតើការបាញ់ laser ជំរុះរោមទេដោយសារការកោឬក៏ការវែកនៅតំបន់ពិសេសរបស់យើងវាធ្វើឲ្យកើតឡើងនៅដុំពកដុំកទួលហើយនឹងដែលយើងអាចនិយាយបានថាជាការកប់រោមធ្វើឲ្យលមាស់អ្នកខ្លះក៏អាចបង្កទៅជាការរលាកឈឺអីជាដើមដែរការវែកក៏ដូចគ្នាសុវត្ថិភាពបំផុតនោះគឺការបាញ់ laser ជំរុះរោមដោយសារតែវាមិនបង្កទៅជាការកត់កទួលឬក៏រមាស់ក្រោយការយើងបាញ់ laser ហើយទេហើយវាធ្វើឲ្យស្បែកនៅតំបន់ពិសេសរបស់យើងនោះគឺស្មូតល្អមានន័យថារលោងល្អហើយអត្ថប្រយោជន៍របស់វានោះគឺធ្វើឲ្យតំបន់ពិសេសរបស់យើងគឺមានសភាពស្អាត clean ហើយវាមិនមានក្លិនទេជាក់ស្ដែងដោយបងប្អូនទៅបន្ទប់ទឹកសាធារណៈខ្ញុំនិយាយមួយចំនួនតូចទេគាត់ទៅបន្ទប់ទឹកសាធារណៈទៅគាត់លាងសម្អាតឬក៏គាត់បាញ់ទឹកលាងសម្អាតហ្នឹងមិនបានត្រឹមត្រូវទេហើយគាត់នឹងលើកអាខោរបស់គាត់ហ្នឹងមកសោកមកវិញទៅវាធ្វើឲ្យអាទឹកដែលជាប់នៅរោមតិចតិចហ្នឹងបង្កទៅជាផ្អាប់ផ្អាប់ជាប់យូរមកទៅបង្កទៅជាបាក់តេរីឆ្លងឲ្យទៅជាធ្លាក់សឬក៏អីផ្ទុយទៅវិញនៅពេលដែលគាត់មិនមានបញ្ហារោមច្រើនទេគាត់គាត់តែបត់ជើងហើយគាត់យកក្តាស់ដែលស្ងួតមកសន្លឹកហ្នឹងគឺយកទៅដិតនៅបរិវេណហ្នឹងឲ្យស្អាតបន្ទាប់មកគាត់អាចស្លៀកខោធម្មតាដោយមិនមានខ្វល់ថាអូបបាក់នៅអៀចឬក៏មានបញ្ហាទឹកនៅអាខោស្លីបរបស់គាត់នឹងគេគាត់មិនមានអារម្មណ៍បែបហ្នឹងទេគាត់នឹងមានអារម្មណ៍ថាស្រស់ស្រាយកាត់បន្ថយនៅការរលាកធ្លាក់សធំក្លិនអីជាដើមដូច្នេះហើយបានខ្ញុំនិយាយថាការបាញ់ laser ជំរុះរោមនឹងគឺល្អបំផុតគឺកាត់បន្ថយនៅការហានិភ័យបង្ករោគផ្សេងផ្សេងជូនបងប្អូនបានសម្រាប់ព័ត៌មានលម្អិតបងប្អូនអាចតាក់ទងមកកាន់ page របស់យើង Lucky Beauty 7ដើម្បីប្រឹក្សាបន្ថែមពាក់ព័ន្ធជាមួយនឹងការធ្វើ laser ជំរុះរោមហើយយើងមិនមែនផ្ដោតទៅលើតែតំបន់ពិសេសទេគឺជំរុះរោមមកទូលខ្លួនគឺយើងមានទាំងអស់មកចា៎